សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះឆ្លៀតឡាយពេលល្ងាចបន្តិចតោះជិះសៀមម្នាក់មួយបងបងជិះសៀមម្នាក់មួយចាបងប្អូនបង្ហាញជាប្រភេទតាកុមារចាតាកុមារទឹកតែម្ដងថ្មីចាគឺឆ្នាំ08ចាប្រភេទត្រង់វែងតោះសៀមម្នាក់មួយបងបងជិះសៀមដើម្បីឡើងមយូរជាងនេះចាមានចំងល់អាចខមមិនធូរបានចាចង់ទិញជាលុយសុតក៏បានចង់ទិញជាការបងមលោះក៏បានដែរចាហើយក្នុងខ្លាំងបងប្អូនមានប្រភេទតាកុមារគឺមានច្រើនជម្រើសចាមាន05រហូតដល់08ចាមានប៉ង1ប៉ង2មានធំវែងធំខ្លីចាគឺមានច្រើនជម្រើសចាមានសតប្រាក់ចាពណ៌ស្ករហើយប្រភេទ Nissan គឺដូចគ្នាចាប្រភេទ Nissan វាមានឆ្នាំ05រហូតដល់08ចាវាមាន LESE មានសតប្រាក់ខ្មៅចាគឺមានច្រើនជម្រើសចាវាមាន LESE ប៉ង1ប៉ង2ចាហើយប្រភេទធុនដារគឺដូចគ្នាចាប្រភេទធុនដារគឺមានច្រើនដូចគ្នាចាមានប្រភេទ Livetip L5 និងប្រភេទ Platinum តោះសៀមម្នាក់មួយបងបងជួយសៀមម្នាក់មួយចាឥឡូវបងប្អូនបង្ហាញជាប្រភេទតាកុមារចាតាកុមារនេះគឺឆ្នាំ08សួស្តីចាឡានធុនដារ010ផ្លៃម៉ានធុនដារ010វាមាន32,500និង32,800បងវាមាន SR5 មាន Platinum វាមានសតប្រាក់ចាឥឡូវបងបង្ហាញជាប្រភេទតាកុមារមួយសិនចានេះតាកុមារឆ្នាំ08ទៅតែម្ដងទេចាជាប្រភេទត្រង់វែងគឺថ្មីមែនតែនចាគឺថ្មីមែនតែនអានេះតាសៀមម្នាក់មួយបងបងជួយសៀមម្នាក់មួយចាមានចងល់អាចខមមិនស៊ូបានចាជួយសៀចូលគ្រប់ធំធំម្នាក់មួយចាឥឡូវបងអូនបង្ហាញពីមជុំឡានចានេះជាប្រភេទត្រង់វែងចាបងបងដែលចង់បានជាប្រភេទត្រង់វែងគឺត្រូវមែនតែនចាគឺថ្មីស្អាតមែនតែនកង់យ៉ាងអីគឺលេងថ្មីហើយអស់ហើយចានេះតើបងបងមានចងល់អាចខមមិនស៊ូបានចាមានចងល់អាចខមមិនស៊ូបានចាឥឡូវបង្ហាញពីមជ្ឈមឡានជូនពុកម៉ែបងប្អូនចាហើយតម្លៃត្រឹមតែ2,500ទេចរចាបានទៀតចាជាប្រភេទឆ្នាំ08ចាគឺថ្មីស្អាតមែនតែនចានេះក្នុងលឿងចានេះគឺផ្នែកខាងក្នុងពុកម៉ែបងប្អូនគឺថ្មីស្អាតមែនតែនតោះសៀមអ្នកមួយបងបងសៀមអ្នកមួយវាយូរអត់សូវឡើងសោះជួយសៀមដើម្បីឡើងវាយូរជាងនេះចាដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនចាឥឡូវយើងមកមើលផ្នែកខាងក្នុងចានេះផ្នែកខាងក្នុងខាងក្រោយតោះពុកម៉ែបងប្អូនចង់មើលប្រភេទឡានអីបងប្អូននឹងបង្ហាញជូនចាជួយម្នាក់មួយចាឥឡូវបង្ហាញជាប្រភេទធុនដារចានេះធុនដារឆ្នាំ010ចាជាប្រភេទ SR5 ចាជាប្រភេទ SR5 កង់យ៉ាងអីគឺដាក់ថ្មីឲ្យអស់ហើយចាទឹកថ្នាំគឺ99%តោះសៀមអ្នកមួយពុកម៉ែបងប្អូនជួយសៀមដើម្បីឲ្យឡើងយូរចាមានចងល់អីអាចខមមិនស៊ូបានចានេះមានកាមេរ៉ាក្រោយ
ចាជាប្រភេទ R5 ហើយតម្លៃត្រឹមតែ32,500 ទេចូលចាបានទៀតចាធានាថាអត់បុកអត់ច្រេះអត់បដូរពណ៌ចានេះគឺផ្នែកខាងក្នុងឡានចាគឺផ្នែកខាងក្នុងឡានគឺថ្មីស្អាតចាគ្រឿងក្នុងគឺពណ៌លឿងចាបងបងចង់ទិញជាលុយសុទ្ធក៏បានចង់ទិញជាការបងរំលោះក៏បានដែរចាមានបងរំលោះ25ខែក្រុងចប់ប្លុកខាងក្រោយចានេះគឺផ្នែកខាងក្រោយពុកម៉ែបងប្អូនចាគឺផ្នែកខាងក្រោយតើបងបងមានចងល់អាចខមមិនស៊ូបានចាឲ្យជួយហាយអ្នកមួយផងដើម្បីបងប្អូនឃើញខមមិនឬក៏អត់អីចឹងណាចាជួយសៀដើម្បីឲ្យឡើងយូរសៀមួយសៀមួយពុកម៉ែបងប្អូនជួយសៀម្នាក់មួយឡានធ្វើហើយអ្ហ៎គេឡានហើយចាឥឡូវបងប្អូនបង្ហាញជាប្រភេទ Nissan ម្ដងចានេះ Nissan មាន OX300 ទេបង OX300 ភ្ញៀវយកបានតែបងថ្មីស្អាតមែនតើពណ៌សកម្មៃភ្ញៀវយកបាត់ប្រហែលជា2-3ថ្ងៃហើយចានេះប្រភេទ Nissan មួយបាំងកន្លះចាប្រភេទ SE ប៉ុង2ចាពណ៌ខ្មៅចានេះបងបងដែរចង់បានជាប្រភេទមួយបាំងកន្លះចាមកដល់ហើយចាគឺពណ៌ខ្មៅខាងក្នុងពណ៌លឿងប្រភេទអូតូកាបតាចាជាប្រភេទប៉ង2មកថើទៀតមកថើទៀតមិញថើទៀតអាសុទ្ធស្រេខ្ញុំអាលុបប្រឡងវាថាថើទៀតបងមួយខែប៉ុន្មានបកបងណាវីបងឆាតចូលពេកបងឆាតចូលពេកដោយសារវាមានតាមតម្លៃឡានណាបងហើយវាមានរយៈពេលឆ្នាំចាយវាមានតាមភាគរយចាយវាមាន 10% 15% 20% 30% នៃតម្លៃឡានតោះសៀម្នាក់មួយពុកម៉ែបងប្អូនជួយសៀដើម្បីឲ្យឡើងមយូរជាងនេះចាយមានចងល់អីអាចខមមិនស៊ូបានចាយចង់ទិញជាលុយសុទ្ធក៏បានចង់ទិញជាការបងមនុស្សក៏បានដែរចាប្រភេទ Nissan នេះតម្លៃត្រឹមតែ 15,500 ទេប្រភេទមកបាំងកន្លះ SE អូតូកាបតាចាខាងក្នុងគឺពណ៌លឿងចានេះសៀមួយសៀមួយចាឥឡូវយើងមើលផ្នែកខាងក្នុងបងអស់គ្នាថាវាថ្មីប៉ុណ្ណាចាគឺថ្មីស្អាតមែនតែនពុកម៉ែបងប្អូនគឺថ្មីថ្មីមែនតែនចានេះគឺផ្នែកខាងក្នុងពណ៌លឿងតោះសៀម្នាក់មួយចាសៀដើម្បីឲ្យឡើងយូរចាមានចងល់អាចខមមិនស៊ូបានចាឲ្យបងបងដែរជួយសៀឲ្យ like page ខាងខ្លាំងបងប្អូនមានបញ្ចុះតម្លៃជូនពុកម៉ែបងប្អូនជាពិសេសចាមានធានាលឿនសិនប្រអប់លេខរយៈពេល2ខែចាមានដាក់សើមពុកជូនពុកម៉ែបងប្អូនគឺអត់ឲ្យចំណាយថវិកាដាក់អីទៀតទេចាឥឡូវបងប្អូនបង្ហាញជាប្រភេទតាកុមារឆ្នាំ08ចាគឺទៅតែម្ដងថ្មីចាជាប្រភេទប៉ុង1ចានេះតើឥឡូវយើងមើលមកជុំឡានចាយ
បងបងដែលចង់បានជាប្រភេទឡានស្អាតស្អាតចាឃ្លាំងពីសុខាមានការធានាត្រឹមត្រូវចាថាអត់បុកអត់ជ្រេះអត់បដោពណ៌ចាមិនមែនចេះតែធានាតែអស់ពីមាត់ទេគឺមានការធានាត្រឹមត្រូវអខ្ញុំមានតើធនរាតាកុមារនិសានណាបងខ្ញុំមានតើធនរាតាកុមារនិសានចានេះតាកុមារឆ្នាំ08កុមារបងប្អូនចាលេងជីឈៀងគុជចាលេងបណ្ណាមុខស្អាតមែនតែនចាកងយ៉ាងនេះគឺថ្មីហើយអស់ហើយចាកងយ៉ាងគឺដាក់ថ្មីជូនកុមារបងប្អូនមកសែតចានេះគឺស្អាតមែនតែនកុមារបងប្អូនចាគឺឆ្នាំ08ហើយតម្លៃវាវិញ22,500 ទេចូលចាបានទៀតចាឥឡូវយើងមកមើលផ្នែកខាងក្នុងចានេះគឺផ្នែកខាងក្នុងពុកម៉ែបងប្អូនចាផ្នែកខាងក្នុងគឺថ្មីដូចគ្នាចាគឺថ្មីទាំងក្រៅថ្មីទាំងក្នុងចាមានតាកុមារ01តម្លៃប្រហែលបងតាកុមារ01អឺលុបបាត់អស់ហើយបងនៅតែ05ឡើងទៅបងយក01បងយកមកបាំងកន្លះវិញទៅបងមកបាំងកន្លះឆ្នាំ06គឺស្អាតមែនតែនបងប្រភេទតាកុមារឆ្នាំ06គឺថ្មីស្អាតមែនតែនចាឡានមូតុលហើយប្រភេទអូតូកាបតាចាពណ៌ទឹកប្រាក់តម្លៃត្រឹមតែ 16,500 ទេបងចូលចាបានទៀតហើយអា0203តម្លៃចុងបាក់ប្រហែលអឺមកបាំងកន្លះហ្នឹងបើសិនជាបងយកមកបាំងកន្លះគឺវាស្អាតជាងអញ្ចឹងណាបងចាហើយសាំងវាក៏ស៊ីលើវាស៊ីជាងអាឆ្នាំ05ណាបងស៊ីជាងឆ្នាំ05តោះសៀមអ្នក1ហើយសួស្តីបងសួស្តីជួយសៀបងជួយសៀចាលើបង្ហាញជាប្រភេទតាកុមារទុកតែម្ដងថ្មីដូចគ្នាចាជាប្រភេទត្រង់វែងជាកូនហ៊ីបចំទៅងាមកវិញចាឥឡូវបងប្អូនបង្ហាញជាប្រភេទតាកុមារចាតាកុមារនេះគឺឆ្នាំ05ត្រង់វែងចាជាប្រភេទប៉ង1មានដូចដំបាយពុកក្តោបចាគឺឆ្នាំ05ពុកម៉ែបងប្អូនចាទៅតែម្ដងទេចានេះប៉ូលាសម្អាតឲ្យអស់ហើយចាឆ្នាំប្រភេទតាកុមារគឺមានច្រើនជម្រើសជូនពុកម៉ែបងប្អូនចាបងបងចង់បានប្រភេទឡានអីគឺមានដែរចាតាកុមារមានប៉ង1ប៉ង2ចាគឺមានច្រើនជម្រើសចានេះប្រភេទត្រង់វែងហើយតម្លៃវាត្រឹមតែ 21,500 ទេចូលចាបានទៀតពុកម៉ែបងប្អូនចារួចរាន់ឡើងគឺថ្មីស្អាតមែនតែនចាឲ្យបងឡាយទីពីឃ្លាំងទីសុគា779នៅលើផ្លូវអង្ញាមងរទីចាម្ដងវាអនធ្វើចាបងបងចង់ទិញចលុយសុតបានចង់ទិញជាការបងមនុស្សបានដែរតើពុកម៉ែបងប្អូនមានចងល់អាចខមមិនស៊ូបានចានេះជាប្រភេទពុកកដោបដោយសារខាងក្នុងគឺងឹតមែនតែនចាអត់បានបង្ហាញជូនពុកម៉ែបងប្អូនទេតាកុមារ07 2បាងប៉ុង2ហ្មងបងអឺតាកុមារ07ប៉ង2តម្លៃប្រហែលជា23,000ចុះបង23,000ចុះអានោះទៅតាមអេតាឡានណាបងទៅតាមអេតាឡានចាវាមានសតប្រាក់វាទៅតាមអេតាឡានចាឥឡូវបងអូនបង្ហាញចង់បានណាបងពូមាសចង់បានមកមើលមកបងចង់បានមកមើលបងអូនលក់តម្លៃជូនពិសេសឲ្យតែជួយសៀចាឥឡូវបង
ូនបង្ហាញជាប្រភេទតាកុមារចានេះគឺទៅតែម្ដងដូចគ្នាចាមួយថ្ងៃនេះគឺឡានចូលច្រើនមែនតើចាសុខសងតែឡានថ្មីថ្មីចាមានភ្ញៀវកក់លុយខ្លះអត់ខ្លះអីចឹងអធនតារា07តម្លៃបងមានពណ៌ស្លែបងប្រភេទលីវិធេទឹកឆ្នាំធានាថា 99% មានគ្រប់ក្រោយចាឥឡូវបងបង្ហាញជូនបងបន្តិចចានេះហ៊ុនតារាឆ្នាំ07ចាជាប្រភេទលីវិធេចានេះពណ៌ស្លែចាជាប្រភេទលីវិធេទឹកឆ្នាំគឺ 99% មានគ្រប់ក្រោយចាកងយ៉ាងថ្មីចាឥឡូវយើងមកមើលភ្លុកទាំងអស់គ្នាចាមានកាមេរ៉ាក្រោយហើយតម្លៃវាវិញ27,500បងចរចាបានទៀតចាធានាថាអត់បុកអត់ជ្រេះអត់បដោពណ៌ចាទឹកឆ្នាំគឺធានាថា 99% ទឹកឆ្នាំស្រីណាពុកម៉ែបងប្អូនចានេះលីវិធីបចាវាមានបាស់ GVL ចាអេក្រង់ធំចានេះអេក្រង់ធំស្អាតមែនតើចានេះផ្នែកខាងក្នុងវាគឺធំទូលាយមែនតើបងបងដែរមានលក្ខណៈគ្រួសារធំគឺត្រូវមែនតើចាដោយសារខាងក្នុងវាគឺធំទូលាយមែនតើណាបងម៉ែបងប្អូននេះគឺផ្នែកខាងក្រោយដីសាយងងឹតបន្តិចចាគឺថ្មីស្អាតមែនតើណាបងម៉ែបងប្អូនចាឥឡូវយើងមកមើលប្រភេទតាកុមារទៅតែម្ដងថ្មីចាគឺទៅតែចោះពីទូទេគឺអត់តន់លាងទឹកសម្អាតទេគឺឆ្នាំ06ថ្មីស្អាតមែនតើបងម៉ែបងប្អូនតោះស៊ីសៀមម្នាក់មួយដើម្បីឲ្យឡើងវិយោត្រូវតែមកណាជាជាអើយបើកខ້ອຍខ້ອຍតិចមកអត់ជាបើកខ້ອຍខ້ອຍតិចមកអត់ទេបើកខ້ອຍខ້ອຍតិចអត់ជាបើកខ້ອຍខ້ອຍម្នាក់មកអត់ទៅនោះបានដែរចានេះបងម៉ែបងប្អូនចាតាកុមារទៅតែមកដល់ថ្មីទេចាមើលនៅភាពជាក់ស្ដែងចាគឺអត់តន់លាងទឹកសម្អាតទេចាមានគ្រប់ក្រោយគឺឆ្នាំ06ចាទឹកឆ្នាំគឺស៊ីមជុំពុកម៉ែបងប្អូនចាគឺទឹកឆ្នាំនេះគឺស៊ីមជុំចានេះមានគ្រប់ក្រោយតោះសៀមម្នាក់មួយបងបងសៀមម្នាក់មួយចាមានចំណល់អាចមិនធូរបានអឺអានេះតម្លៃ21,500បង21,500ឆ្នាំ06អានេះបងមើលជាក់ស្ដែងគឺទឹកតែចោះពីទូថ្ងៃមិញឯងគឺទឹកឆ្នាំគឺស៊ីមជុំចាមានគ្រប់ក្រោយចាកង់យ៉ាងគឺស៊ីមទឹកឆ្នាំគឺសេនជុំចាអត់បានបង្ហាញពីខាងក្នុងទេដោយសារអង្កត់ចាគឺអង្កត់ពេកតើបងបងមានចងល់អាចខមមិនស៊ូបានចានេះតាមប្រមាណនេះសាំងគឺមានច្រើនជម្រើសចានេះឡានទៅតាមម្ដងដូចគ្នា
ចានេះពុកម៉ែបងប្អូនចាឡាននេះគឺទៅតាមម្ដងទេចាគឺឆ្នាំ06ប្រភេទអូតូកាបតាចាលាងទឹកសម្អាតឲ្យអស់ហើយចាឡាននេះគឺទៅតែយកពីកន្លែងលាងទឹកចាគឺអត់តន់ប៉ូលាទេចានេះគឺឆ្នាំ06បងប្អូនណាចង់បានជាប្រភេទឆ្នាំ06អូតូកាបតាចានេះមកដល់ហើយចាកង់យ៉ាងគឺលេងគូស្អាតមែនតើចូលឡានតាតាជាចានេះជាប្រភេទអូតូកាបតាឥឡូវបងប្អូនសូមមិត្តការឡាយតិចសិនហើយពុកម៉ែបងប្អូនចាដោយសារមានជាប់ទៅក្រៅបន្តិចចាអរគុណពុកម៉ែបងប្អូនដែលចូលមើលចាអរគុណពុកម៉ែបងប្អូនដែលគាំទ្រខ្លាំងបងប្អូនចាគឺខ្លាំងគីសុខាចាបងបងមានចងល់អីអាចតាក់ទងតាមលេខ5ខ្សែនៅលើការឡាយចាអរគុណច្រើន